ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគ្រប់បងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាតែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃពីកើតខែមិញឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃអាទិត្យទី26ខែមករាគ្រិស្តសករាជ2020ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរព្រះសត្តនបិដកអង្គុត្តរនិកាយអត្ថកនិបាតភាគ48ព្រះធម៌នេះព្រះសម្មាសម្ពុទ្ធលោកត្រាស់សម្ដែងអំពីទូនៃអវិជ្ជាតើយើងគេឯងព្រមទទួលជឿថាតើទោសអវិជ្ជានេះពិតប្រាកដមែនឬក៏យ៉ាងណាខ្ញុំលើកឧបមាសិនឲ្យដឹងអំពីទោសរបស់អវិជ្ជាលើកឧបមាសិនប្រៀបបានដូចជាកូនសិស្សដែលនៅក្នុងសាលាកាលបើគ្រូបានកំណត់ដាក់កំហិតឲ្យបូកលេខចែកលេខគុណលេខកាលបើគ្រូនោះដាក់កំណត់ហើយ2គុណនឹង2ឬក៏2បូកនឹង2ឬក៏4ដល់2កាលបើកូនសិស្សនោះគាត់មិនដឹងណាតែណាមោះថាមិនដឹងហើយក៏មិនអាចធ្វើលេខនោះត្រូវបើកាលណាធ្វើមិនត្រូវហើយកូនសិស្សនោះក៏នឹងមានសណ្ដានមិនប្រសើរមិនសប្បាយក្តុកក្តួលក្នុងចិត្តកើតទុក្ខលំបាកនេះគឺមកអំពីទោសមិនដឹងនៃមួយទៀតក្នុងគម្ពីរព្រះអភិធម្មអវិជ្ជានេះបានន័យថាមិនដឹងកងទុកមានទុក្ខេអញ្ញានំទុក្ខសមុទយេអញ្ញានំទុក្ខនរោធេអញ្ញានំអញ្ញានំនេះគឺលើកសេចក្តីឧបមាយកមកឲ្យបងប្អូនអ្នកកាន់ព្រះពុទ្ធសាសនាឬក៏ស្ដេចខ្មែរឬក៏មេខ្មែរឬក៏សង្ឃខ្មែរដែលបានបួសហើយយកមកធ្វើការពិចារណាថាតើព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងនឹងវាមានបាត់ពីរស់រដំយ៉ាងណាដូច្នេះកុំឲ្យឱកាសនេះយូរពេកអីខ្ញុំចាប់ត្រឹមតែ3ចំណុចបានព្រោះព្រះធម៌នេះបើលើកតាមកំណត់នៃអវិជ្ជានេះបានន័យថាច្រើនរហូតទៅដល់ចាប់ពី1អវិជ្ជារហូតទៅដល់
អសពរិស័កសង្សេវៈពលគឺការមិនសេពគប់សັບអរោះនេះគឺមាន4ចំណុចដូច្នេះក្នុងរត្រីនេះខ្ញុំចាប់យកតែចំណុចខាងចុងតើចំណុចខាងចុងលោកបានត្រាស់សម្ដែងយ៉ាងណាលោកត្រាស់ថាចោះជាចោះអ្វីទៅជាអាហាររបស់អយោនិសោមនសការៈក៏បីឆ្លើយថាអសត្ថិយសេចក្តីមិនជឿព្រោះតែមិនជឿនឹងហើយកាលណាបកលមិនជឿបកលនោះទង្វើអាក្រក់គឺកើតក្នុងសន្តានហើយធ្វើអ្វីក៏ធ្វើតាមតែតំណែងនឹងអំពើចិត្តព្រោះមិនជឿចុះដើម្បីបញ្ជាក់ថាមិនជឿយ៉ាងដូចម្ដេចបើស្ដេចខ្មែរក៏កាន់ព្រះពុទ្ធសាសនាបើមេអ្នកដឹកនាំខ្មែរក៏ជាអ្នកកាន់ព្រះពុទ្ធសាសនាមែនហើយព្រះសង្ឃខ្មែរក៏បួសនៅក្នុងព្រះពុទ្ធសាសនាកាលបើលើកឧបមាកាលបើសង្ឃអ្នកបួសក្នុងព្រះពុទ្ធសាសនានោះមានអកតិព្រោះស្រឡាញ់ពោះស្អប់ព្រោះខ្លាចព្រោះល្ងង់ដូច្នេះវាមានតែខុសឯណាគឺដែលធ្លាក់ចុះទៅក្នុងអសត្ថិយៈពលគឺសេចក្តីមិនជឿនឹងដើម្បីនឹងឲ្យត្រូវត្រង់តាមអង្គជឿអសត្ថិយៈបំបត្តិចោលនៅការមិនជឿនឹងដូច្នេះធ្វើតែទៅត្រូវធ្វើតែទៅល្អយ៉ាងដូច្នោះហើយតោដែលអវិជ្ជានឹងគឺមិនអាចកើតក្នុងសង្គមនោះបានតែប្រសិនបើអកតេហើយកន្លែងនោះក៏ធ្លាក់ចុះទៅក្នុងគេហៅថាអកតេធោគឺមកអំពីអសត្ថយៈសក្តិមិនជឿនឹងហើយដែលស្ដេចខ្មែរមានសៃហមនីដែលមានមេដឹកនាំខ្មែរគឺហ៊ុនសែនដែលកំពុងតែប្រព្រឹត្តធោអសត្ថយៈគឺការសក្តិមិនជឿនឹងហើយព្រះសម្មាសម្ពុទ្ធត្រាស់ថាមនិរភិក្ខុទាំងឡាយតថាគាត់ពោលថាអសត្ថយៈប្រកបដោយអាហារមិនបានពោលថាអត់អាហារទេចុះអ្វីទៅដែលជាអាហាររបស់អសត្ថយៈព្រះអង្គត្រាស់ថាក៏បីឆ្លើយឲ្យត្រូវគឺអសធម្មសវណៈគឺការមិនស្ដាប់ព្រះសធម្មបងប្អូនជនរួមចិត្តខ្មែរទាំងឡាយពីរោះណាស់ល្អណាស់យើងមិនអាចរកមគ្គាណាឲ្យត្រូវឲ្យល្អលើសនេះគឺរកមិនបានទេព្រោះតែការមិនស្ដាប់ព្រះសធម្មនឹងហើយព្រះសធម្មលោកពោលថាកុំឲ្យធ្វើទង្វើអាក្រក់ចុះកាលបើសៃហមនីបានចុះហត្ថលេខាសំឡាប់មនសិការខ្មែរប្រមាណជាងកន្លះនគរដូច្នេះសៃហមនីនេះបានប្រព្រឹត្តធ្វើទង្វើអាក្រក់មែនឬបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះទេ
ដែលខ្ញុំថាមកអំពីការមិនស្ដាប់ព្រះសទ្ធម្មបើសិនជាសីហមុនីស្ដាប់ព្រះសទ្ធម្មទង្វើអាក្រក់ដែលខ្លួនបានធ្វើមនុស្សនេះគឺមិនហ៊ានឲ្យគេលីឲ្យគេរែកឲ្យគេសែងដោយសីហមុនីបានកំពុងតែឲ្យគេធ្វើនេះទេបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះហើយទោសរបស់អវិជ្ជានេះហើយដែលហៅថាទោសការមិនដឹងការមិនស្ដាប់ព្រះសទ្ធម្មសូថាតាសីហមុនីនេះគឺជាមនុស្សយងខ្នងពេលយ៉ាងណាព្រះអរហន្តដែលលោកបានសັດបងអស់នៅអកុសលធោទាំង9កងព្រះអរហន្តទាំងអស់នោះថែមទាំងមិនអោយអ្នកណាមកលីមករែកមកសែងដោយសីហមុនីនេះទេចឹងហើយទៅមនុស្សដែលមិនមានធោគឺដើម្បីនឹងលាក់បំបាំងទង្វើអាក្រក់របស់ខ្លួនដែលមិនបានបំពេញការតបកិច្ចក៏អោយគេរែកក៏អោយគេសែងទៅចំដាយឯហ៊ុនសែនក៏ដូចគ្នាដែរបានគេសរសើរទាំងគាត់មិនដឹងគាត់មិនយល់ហ៊ុនសែននេះក៏ចេះតែត្រេកអរទៅទាំងបំពេញកុសលធម៌ហើយបកគលនេះគឺប្រព្រឹត្តតែទង្វើអាក្រក់យងក្នុងដូច្នេះពីបទដែលខ្ញុំលើកមកហ្នឹងអសតិយៈសក្តីមិនជឿអសធម្មសវណៈការមិនស្ដាប់ព្រះសធម្មលើកតែត្រឹមពីបាត់មកប៉ុណ្ណឹងបើមេចង្រៃមិនមានធម៌នេះហើយក្នុងសង្គមនោះក្នុងប្រទេសនោះក៏ដល់នៅក្នុងប្រទេសនោះក៏ដល់នៅកលយុគវិបត្តិកើតគ្រប់រូបគ្រប់អាត្មាធ្វើឲ្យរះខ្មែរតក់ស្លុតធ្វើឲ្យរះខ្មែរភ័យពីព្រោះសក្តិសុខសវត្ថភាពសុភមង្គលគឺมันបានគឺมันកើតក្នុងទីនោះព្រោះបកលនោះហៅថាប្រព្រឹត្តអសទ្ធិយៈបកលនោះគឺប្រព្រឹត្តអសធម្មសវណៈគឺការมันស្ដាប់ព្រះសធម្មស្ដាប់យ៉ាងដូចម្ដេចបើព្រះសម្មាសម្ពុទ្ធត្រាស់ថាកុំឲ្យធ្វើទង្វើអាក្រក់ស្ដេចនេះក៏ទៅធ្វើទង្វើអាក្រក់ហ៊ុនសែនក៏ទៅធ្វើទង្វើអាក្រក់មានស្ដាប់ព្រះធម៌នេះពីណាមកព្រះសម្មាសម្ពុទ្ធត្រាស់ថាម្នាក់ភិក្ខុទាំងឡាយតថាគតពោលថាអសធម្មសវណៈប្រកបដោយអាហារមិនបានពោលថាឥតអាហារទេចុះអ្វីទៅជាអាហាររបស់អសធម្មសវណៈនោះព្រះសម្មាសម្ពុទ្ធអ្នកទាំងឡាយក៏បីឆ្លើយថាអសអបរិស័កសង្សេវៈអសបរិស័កសង្សេវៈការមិនសេពគប់សប្បុរសបងប្អូនជនរួមជាតិខ្មែរទាំងឡាយអសបរិស័កសង្សេវៈបានន័យថាទង្វើល្អទង្វើស្ងប់សេចក្តីស្ងប់របស់លោកអ្នកប្រាជ្ញរបស់លោកអ្នកចេះដឹងរបស់លោកអ្នកប្រព្រឹត្តធម៌របស់លោកអ្នកមានគុណធម៌
ចុះប្រសិនបើចុះប្រសិនបើសៃហមនីនេះមិនថែមទាំងស្គាល់ពាក្យថាសប្បុរសនោះយ៉ាងដូចម្តេចផងចុះប្រសិនបើហ៊ុនសែននិងបរិវារមិនថែមទាំងស្គាល់តង្វើរបស់សប្បុរសនោះយ៉ាងដូចម្តេចផងចុះប្រសិនបើព្រះសង្ឃមួយចំនួនធំមិនថែមទាំងស្គាល់ថាតើតង្វើរបស់សប្បុរសនោះយ៉ាងដូចម្តេចផងធ្វើយ៉ាងដូចម្តេចទៅដើម្បីនឹងឲ្យបកលនេះប្រព្រឹត្តនៅធោដែលហៅថាសៈធម្មសវនៈបានគឺមិនបានទេដូច្នេះបកលនេះគឺមានតែការប្រព្រឹត្តសេពគប់នៅអសពរិស័កសង្សេវៈទៅសេពគប់ជាមួយនឹងសពរិស័កសង្សេវៈមិនបានទេពីព្រោះបើបកលនេះមិនបានដឹងបកលនេះគឺកំពុងតែពោពេញតែដោយមហិច្ឆតាលោភលន់លោភៈកើតក្នុងសន្តានខ្ញុំបានប្រាប់ហើយមនុស្សអាក្រក់ទង្វើអាក្រក់កាលបើគ្នាមិនដឹងឃើញគេរែកឃើញគេសែងឃើញគេប៉ុនក៏ចេះតែអរទាំងបំពេញឥតចេះខ្មាស់អៀនព្រោះអ្វីព្រោះមនុស្សនេះខ្ញុំប្រាប់ហើយទាំង3បទនេះគឺអសត្តយៈនោះក៏មានផងអសធម្មសវនៈនោះក៏មានផងអសពរសៈសង្សេវៈនោះក៏មានផងដូច្នេះការបើមិនសេពសັບគប់សប្បុរសយ៉ាងហ្នឹងសូថាតាឃើញគាត់កំពុងតែបំពេញឬរីឯបើសិនជាមនុស្សដែលគេសេពគប់សប្បុរសដែលគេដឹងច្បាស់អំពីទង្វើនិងដំណើរឬក៏ផ្លូវរបស់សប្បុរសធ្វើនោះសៃហមនីនេះគឺមិនបានកំពុងធ្វើដោយខ្លួនដែលកំពុងធ្វើនេះទេដូច្នេះបកលព្រះសម្មាសម្ពុទ្ធត្រាស់ឲ្យថាមនិតភិក្ខុទាំងឡាយអសពរិស័កសង្សេវៈកាលបើពេញបរិបូរហើយក៏ញ៉ាំងអសធម្មសវនៈឲ្យពេញបរិបូរកាលបើអសធម្មមសវនៈពេញបរិបូរហើយក៏រាល់ទង្វើរាល់វិបត្តិក៏កើតឡើងក្នុងទីនោះមាននៅក្នុងទីនោះកាលបើមានយ៉ាងដូច្នេះហើយចង្រៃអត្របាតក៏កើតមានក្នុងទីនោះឥតឈប់ឈរបងប្អូនជនរួមចិត្តខ្មែរទាំងឡាយខ្មែរគឺមានភ័យមកតែអំពីមេអ្នកដឹកនាំដែលកំពុងតែប្រព្រឹត្តធម៌អសត្យយៈនេះគឺសេចក្តីមិនជឿនឹងហើយ1ស្ដេចខ្មែរមេអ្នកដឹកនាំខ្មែរកំពុងតែប្រព្រឹត្តធម៌អសធម្មសវិណៈនឹងហើយគឺការមិនស្ដាប់ព្រះសធម្មស្ដេចខ្មែរមេខ្មែរកំពុងតែប្រព្រឹត្តធម៌អសពរិស័កសង្សេវៈនេះហើយការមិនសេពគប់សប្បុរសយ៉ាងដូចនេះហើយទើបសង្គមនោះកើតវិបត្តិកើតកលយុគចានរាប់មិនអស់ធម្មតាទេ
ប្រសិនបើប្រសិនបើមេនេះសេពគប់សប្បរោះដែលជាបកលស្ងប់រះខ្មែរក៏កើតនៅសក្តិស្ងប់បើបកលចម្បងរបស់ខ្មែរមានមិនមានអសធម្មសវនៈទេមានតែធម្មសវនៈទេគឺណតណាមានធម៌ល្អហើយដូច្នេះសេចក្តីស្ងប់ក៏មានក្នុងទីនោះអសតិយៈបានន័យថាសតិយៈបើមានក្នុងទីនោះហើយជំនឿហើយមានជំនឿហើយមានសទ្ធាហើយຕົកកង្វល់នឹងកើតមកពីណាបានបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្ញុំស្រណោះខ្មែរខ្ញុំអាណិតខ្មែរពីព្រោះមិនយល់ពីព្រោះមិនដឹងរស់នៅដកដង្ហើមចាំតែគេឲ្យសុកអ្នកណាទៅណៅដែលជាពីលយងខ្នងដោយយ៉ាងសៃហមនីដោយយ៉ាងហ៊ុនសែនហើយផ្ដល់សេចក្តីសុកឲ្យអ្នកក្រោមអវ៉ាតបានมันអាចធ្វើបានទេมันអាចប្រព្រឹត្តបានទេដូច្នេះបកលនេះសធាក៏មិនមានយ៉ាងដូច្នេះហើយកាលបើសធាមិនមានហើយសិលក៏មិនមានកាលបើសធាមិនមានហើយសុតៈក៏មិនមានកាលបើសធាមិនមានហើយចាគៈក៏មិនមានកាលបើសធាមិនមានហើយចាគៈបញ្ញាក៏មិនមានបើមិនមានទាំងព្រមយ៉ាងហ្នឹងសុថាតើក្នុងទីនោះសុកនឹងបានមកអំពីណាបើទង្វើអាក្រក់ដែលកំពុងតែធ្វើយ៉ាងដូច្នេះព្រះធរដែលបានធ្វើការអធិប្បាយស្រាយបំភ្លឺស្ដីអំពីអសតយៈអសធម្មសវនៈនិងអសពុរិសសង្សេវៈដែលសៃហមនីមិនបានដែលកំពុងតែប្រព្រឹត្តនេះដែលហ៊ុនសែនកំពុងតែប្រព្រឹត្តនេះដែលសង្ឃអ្នកបួសក្នុងព្រះពុទ្ធសាសនាជាពិសេសស្រុកខ្មែរមួយចំនួនធំមិនបានសំដីនេះគឺទាំង3មុំនេះក៏នឹងត្រូវធ្លាក់ចុះចូលទៅក្នុងទង្វើបាបកម្មអកុសលដែលកំពុងកើតក្នុងទីនោះហើយការអត្ថាធិប្បាយស្រាយបំភ្លឺព្រះសទ្ធម្មព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងដែលមានបັດពិរោះរណ្ដំដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំប្រកាសថាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងបាទ